ឯកឧត្តមឧត្តមស្នងឯកហ៊ុនម៉ាណែតបានបញ្ជាក់ថាស្នាដៃនិងសមិទ្ធផលការងាររបស់កងតបជើងគោកចាគឺបានពិតជាឆ្លុះបញ្ចាំងឲ្យឃើញអំពីឆន្ទៈមនសិការនិងការបដិញ្ញាចិត្តខ្ពស់របស់ថ្នាក់ដឹកនាំនិងយោធិនរបស់យើងថ្លែងនៅក្នុងពិធីប្រជុំឆ្លងរបាយការណ៍បូកសរុបលទ្ធផលការងារយោធាសន្តិសុខឆ្នាំ2022និងលើកទិសដៅបន្តឆ្នាំ2023របស់កងតបជើងគោកនៃកងយុទ្ធពលខេមរៈភូមិន្ទនៅបញ្ជាការដ្ឋានកងតបជើងគោកកាលពីម្សិលមិញនេះចៅឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងតបជើងគោកបានថ្លែងនូវការកោតសរសើរនិងការវិនិច្ឆ័យតម្លៃខ្ពស់ចំពោះថ្នាក់ដឹកនាំមេបញ្ជាការមេបញ្ជាការរងគ្រប់លំដាប់ថ្នាក់នាយទាហានរងនិងពលទាហាននៅទូទាំងកងតបជើងគោកដែលពេញមួយឆ្នាំ2022កន្លងទៅនេះបានខិតខំប្រឹងប្រែងរួមគ្នាបំពេញទូនាទីភារកិច្ចទទួលបានលទ្ធផលល្អប្រសើរស្របតាមផែនការដែលបានដាក់ចេញក៏ដូចជាការឆ្លើយតបបានទាន់ពេលវេលានិងប្រកបដោយប្រសិទ្ធភាពចំពោះស្ថានភាពជាយថាហេតុផ្សេងៗរួមមានការបន្តចូលរួមជាមួយនឹងរាជរដ្ឋាភិបាលនៅក្នុងការប្រយុទ្ធនឹងជំងឺ COVID-19 ជាដើមមេបញ្ជាការកងតបជើងគោកបានបន្តថាស្នាដៃនិងសមិទ្ធផលការងារដែលសម្រេចបានមកនេះគឺពិតជាបានឆ្លុះបញ្ចាំងឲ្យឃើញអំពីឆន្ទៈមនសិការនិងការបដិញ្ញាចិត្តខ្ពស់របស់ថ្នាក់ដឹកនាំនិងយោធិនយើងនៅក្នុងការតស៊ូប្រឹងប្រែងបំពេញទូនាទីភារកិច្ចបម្រើជាតិមាតុភូមិនិងប្រជាជនស្របតាមរដ្ឋធម្មនុញ្ញច្បាប់នយោបាយការពារជាតិនិងបទបញ្ជារបស់រាជរដ្ឋាភិបាលដោយមិនគិតពីការនឿយហត់និងប្រកបដោយស្មារតីទទួលខុសត្រូវរួមផ្សំនឹងគំនិតច្នៃប្រឌិតទៅតាមសភាពការជាក់ស្ដែងចំពោះមុខចំណុចក្នុងនោះផងដែរឧត្តមស្នងឯកហ៊ុនម៉ាណែតក៏បានបញ្ជាក់ថាជាទិសដៅការងារបន្តសម្រាប់ឆ្នាំ2023នេះសូមបណ្ដាស្ថាប័នកងឯកភាពចំណុះកងតបជើងគោកទាំងអស់បន្តយកចិត្តទុកដាក់និងត្រៀមលក្ខណៈអនុវត្តគ្រប់ភារកិច្ចជាទាំងការងារស្នូលនិងភារកិច្ចនានាតាមបទបញ្ជារបស់រាជរដ្ឋាភិបាលក្រសួងការពារជាតិនិងអគ្គបញ្ជាការដ្ឋានជាអាចការត្រៀមបំរុងកម្លាំងមជ្ឈបាយនិងសម្ភារៈសម្រាប់ប្រតិបត្តិការជួយសង្គ្រោះគ្រោះមហន្តរាយជាយថាហេតុផ្សេងៗព្រមទាំងការសហការចូលរួមការពារសន្តិសុខស្ថិរភាពនិងសន្តិភាពសាធារណៈជាពិសេសគណៈដឹកឆ្នាំ2023នេះកម្ពុជានឹងត្រូវធ្វើជាម្ចាស់ផ្ទះរៀបចំនៅព្រឹត្តិការណ៍កីឡា Asian Games Asian Para Games ឆ្នាំ2023នៅក្នុងខែឧសភានិងខែមិថុនាក៏ដូចជាការរៀបចំបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រសម្រាប់នីតិកាលទី7នៃរដ្ឋសភានៅខែកក្កដាខាងមុខនេះផងដែរ។